ទស្សនិកជនជាទីមេត្រីនៅក្នុងដំណើរចុះពិនិត្យការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ជូនប្រជាពលរដ្ឋនៅតំបន់ក្រហមនាថ្ងៃទី1ខែឧសភាឆ្នាំ2021លោកខុងស្រេងអភិបាលរាជធានីភ្នំពេញបានថ្លែងយ៉ាងដូចនេះថាយើងមើលឃើញពីសញ្ញាល្អនៃការកាត់ផ្តាច់ចរន្តនៃការចម្លងជំងឺកូវីដ-19ក្រោយពីបានបិទគប់អរយៈពេលជាង 2សប្តាហ៍ ឈានចូលដល់សប្តាហ៍ទី3នៃការបិទគប់រាជធានីភ្នំពេញលោកខុងស្រេងអភិបាលរាជធានីភ្នំពេញបានមើលឃើញពីសញ្ញាល្អនៃការកាត់ផ្តាច់ចរន្តចម្លងជំងឺកូវីដ-19នៅក្នុងរាជធានីភ្នំពេញបន្ទាប់ពីអ្នកវិជ្ជមានត្រូវបានថយចុះជាបន្តបន្ទាប់រាជធានីភ្នំពេញបានរងការរាតត្បាតយ៉ាងស្រួចស្រាវនៃជំងឺកូវីដ-19ចាប់តាំងពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2021រយៈពេលជាង2ខែមកហើយតែការរាតត្បាតមិនបានថមថយនោះឡើយ ដើម្បីកាត់ផ្តាច់ការចម្លងជំងឺកូវីដ-19ក្នុងរាជធានីភ្នំពេញនោះនៅថ្ងៃទី15ខែមេសារាជរដ្ឋាភិបាលបានសម្រេចបិទគប់រាជធានីភ្នំពេញរយៈពេល 2សប្តាហ៍ដោយសារតែស្ថានភាពមិនទាន់ស្រាក់ស្រាន្តរាជរដ្ឋាភិបាលបានបន្តបិទគប់រាជធានីភ្នំពេញមួយសប្តាហ៍បន្ថែមទៀតគិតចាប់ពីថ្ងៃទី28ខែមេសាដល់ថ្ងៃទី5ខែឧសភាក្រោយការបិទគប់រយៈពេល 2សប្តាហ៍កន្លងទៅនេះបើទោះបីជំងឺកូវីដ-19មិនទាន់កាត់ផ្តាច់ក្តីតែលោ
ជំនាញជំងឺនេះបានថមថយបន្តិចក្នុងដំណើរចុះពិនិត្យការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅក្នុងតំបន់ក្រហមនៅថ្ងៃទី1ខែឧសភាឆ្នាំ2021លោកហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាស្ថានភាពពីម្សិលមិញយើងឃើញថាស្ថានភាពអ្នកឆ្លងរីករាលដាលបានថមថយចុះពី300ពី500មកនៅជា200ជាងចឹងយើងអាចសន្និដ្ឋានបានថាយើងកំពុងតែដើរដំណើរពុះទៅរកទីតាំងមួយដែលត្រឹមត្រូវហើយហើយយើងនឹងបន្តគ្រប់គ្រងទីតាំងនេះទៀតក្នុងករណីដែលបំរាមរបស់រាជរដ្ឋាភិបាលត្រូវបានបញ្ចប់នៅថ្ងៃទី5ខែឧសភាអាជ្ញាធររាជធានីភ្នំពេញនឹងពិនិត្យទៅលើទីតាំងរបស់ខ្លួនថាតើគួរត្រូវធ្វើអីទៀតដើម្បីកាត់បន្ថយឲ្យបាននៅការរីករាលដាលនេះចឹងយើងនឹងមានការងារច្រើនទៀតដើម្បីធ្វើតាមពិតសប្តាហ៍ទី2យើងមើលថាមានសំណួរសួរថាហេតុអីបានជាយើងថាយើងដាក់បំរាមពីសប្តាហ៍យើងរបស់រាជរដ្ឋាភិបាលហើយយើងសេចថាយើងទទួលជោគជ័យសូមបងប្អូនអ្នកសាព័ត៌មាននិងសាធារណជនទាំងអស់មេត្តាជ្រាបហើយប្រវាយអារម្មណ៍ទៅមើលតាមខ្ញុំក្នុងករណីដែលរាជរដ្ឋាភិបាលមិនចេញបំរាមបិទទីក្រុងភ្នំពេញជាបន្តទេថាយើងសម័យមើលថាតើប្រជាជនជាតិកម្ពុជានឹងឆ្លងរីករាលដាលនៃជំងឺ COVID-19 យ៉ាងម៉េចនេះជាចំណុចសំខាន់នៃការបិទបំរាមនៅក្នុងទីក្រុងភ្នំពេញគេហៅថាបិទគប់បើយើងមិនបិទគប់រាជរដ្ឋាភិបាលមិនបិទពុំឲ្យប្រជាពលរដ្ឋពីខេត្តមួយទៅខេត្តមួយចេញធ្វើដំណើរមិនឲ្យប្រជាពលរដ្ឋពីភ្នំពេញចេញទៅខេត្តជំងឺនេះប្រហែលជាសាយភាយទៅដល់គ្រប់ទីកន្លែងអញ្ចឹងនេះជាចំណុចជោគជ័យមួយសុខចិត្តឈឺចាប់នៅនឹងកន្លែងមិនឲ្យរីករាលដាលមិនឲ្យរីករាលដាលហើយយើងឃើញថាការអនុវត្តបំរាមនេះគឺគ្រប់គ្រងបាននៅតាមតំបន់ទីតាំងនេះជាក់ស្ដែងមិនជាតំបន់ក្រហមទេវាជាតំបន់លឿងទុំទេសួរថាហេតុអីបានជាគណៈកម្មការចំពោះកិច្ចវាក់សាំងផ្ដាល់ទីតាំងនេះឲ្យមានអធិភាពដោយតំបន់ក្រហមដែរដោយសារទីតាំងនេះមានបងប្អូនកម្មករកម្មការនេះស្នាក់នៅច្រើនអញ្ចឹងយើងយកចិត្តទុកដាក់ទៅលើទីតាំងនេះដើម្បីធ្វើយ៉ាងណាផ្ដាល់វាក់សាំងជូនគាត់ផ្ដាល់ឲ្យគាត់នៅភាពសាមនឹងជំងឺធ្វើម៉េចកុំឲ្យគាត់ឆ្លងហើយចំណុចដែលបាត់គប់នេះវាមានប្រយោជន៍គឺវានៅតែម្ដុំណាម្ដុំនឹងវាអត់ទៅរីករាលដាលទៅតំបន់ផ្សេងប៉ុន្តែអត្ថប្រយោជន៍ដែលសំខាន់បំផុតថែមជាងនេះទៅទៀតនោះគឺការផ្ដល់សហការគ្នាពីប្រជាពលរដ្ឋនិងបងប្អូនកម្មករកម្មការនេះនៅក្នុងតំបន់បាត់គប់តំបន់ក្រហមសូមឲ្យបងប្អូននៃបាត់គប់គឺបានន័យថាមិនឲ្យបងប្អូនចេញពីផ្ទះមួយទៅផ្ទះមួយជួបគ្នាដោយផ្ទាល់អាចជួបគ្នាតាមរយៈទូរស័ព្ទអាចជួបគ្នាតាមរយៈទូរស័ព្ទតែការជួបគ្នាដោយផ្ទាល់ហូបបាយជាមួយគ្នានឹងផ្ទះឆ្លងឆ្លងផ្ទះមួយទៅក្នុងផ្ទះមួយត្រូវបានហាមឃាត់បើបងប្អូនសហការលើចំណុចនេះតែ14ថ្ងៃបងប្អូននឹងទទួលជោគជ័យជាមួយនឹងរាជរដ្ឋាភិបាលប៉ុន្តែបើបងប្អូនមិនប្រកាន់យកអេចាប័ត្រនេះបងប្អូននឹងទទួលការឈឺចាប់វែងនេះជាចំណុចសំខាន់នៃការបិទគប់ចង់ជម្រាបជូនបងប្អូនអ្នកសារព័ត៌មានឲ្យបានជ្រាប
ព្រឹត្តិការណ៍សហគមន៍ 20 កុម្ភៈបានរកឃើញមនុស្ស 13,237 នាក់កើតជំងឺ COVID-19 ហើយអ្នកជំងឺ 96 នាក់បានស្លាប់បាត់បង់ជីវិតដោយសារជំងឺនេះ រាជធានីភ្នំពេញដែលជាមជ្ឈមណ្ឌលសេដ្ឋកិច្ចពាណិជ្ជវប្បធម៌និងទេសចរណ៍ផងនោះ មានការឆ្លងច្រើនជាងគេ ព្រឹត្តិការណ៍សហគមន៍នេះរាជធានីភ្នំពេញមានអ្នកឆ្លងសរុបជិត 8,000 នាក់ក្នុងនោះ មានជនបរទេសជាង 400 នាក់តែទោះជាយ៉ាងណាតួលេខអ្នកឆ្លងក្នុងរាជធានីភ្នំពេញ រយៈពេល 3 ថ្ងៃចុងក្រោយនេះបានធ្លាក់ចុះជាបន្តបន្ទាប់ថ្ងៃទី 28 ខែមេសា រាជធានីភ្នំពេញមានអ្នកឆ្លង 518 នាក់ ថ្ងៃទី 29 ខែមេសា រាជធានីភ្នំពេញមានអ្នកឆ្លង 408 នាក់ ថ្ងៃទី 30 ខែមេសា រាជធានីភ្នំពេញមានអ្នកឆ្លង 331 នាក់ អភិបាលរាជធានីភ្នំពេញបានចាត់ទុកសញ្ញានៃការថមថយជំងឺ COVID-19 ក្នុងរាជធានីភ្នំពេញ ជាលទ្ធផលកើតចេញពីការបិទគប់រាជធានីភ្នំពេញ លោកបានថ្លែងថាវិធានការបិទគប់របស់រាជរដ្ឋាភិបាលប្រៀបដូចជាការដើរមុនសភាពការមួយចំហៀនរួចទៅហើយព្រោះបើរាជរដ្ឋាភិបាលមិនបានប្រើប្រាស់វិធានការបែបនេះទេម្លេះម៉ោងនេះអត្រាអ្នកឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាមិនដឹងរីករាលដាលដល់កម្រិតណានោះទេ ហេតុអ្វីបានយើងហ៊ានសន្និដ្ឋានថាវិធានការបិទគប់រយៈពេល 2 សប្តាហ៍កន្លងទៅទទួលបានជោគជ័យ ព្រោះថាបើក្នុងករណីរាជរដ្ឋាភិបាលមិនចេញបំរាម បិទរាជធានីភ្នំពេញជាបន្តទេ យើងសាកសរមៃមើលថាតើកម្ពុជានឹងឆ្លងរីករាលដាលនៃជំងឺ COVID-19 យ៉ាងម៉េច នេះហើយចំណុចសំខាន់នៃការបិទគប់ក្នុងរាជធានីភ្នំពេញ ជំងឺនេះប្រហែលជាសាយភាយទៅគ្រប់ទីកន្លែង ដូច្នេះនេះជាចំណុចជោគជ័យ យើងសុកចិត្តឈឺចាប់នៅកន្លែងមិនអោយរីករាលដាល នេះជាអ្វីដែលលោកឃុងស្រេងបានគូបញ្ជាក់ បើទោះបីជាយ៉ាងណាលោកឃុងស្រេងបានលើកឡើងថាការកាត់ផ្តាច់ជំងឺ COVID-19 ក្នុងរាជធានីភ្នំពេញ មិនអាចទទួលបានជោគជ័យនោះឡើយ បើគ្មានការចូលរួមពីប្រជាពលរដ្ឋនិងកម្មករនិយោជិតទេនោះ លោកអភិបាលរាជធានីភ្នំពេញបន្តអំពាវនាវប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញ ចូលរួមសហការគ្នារួមគ្នាជាមួយអាជ្ញាធរដើម្បីកាត់ផ្តាច់ការចម្លងជំងឺ COVID-19 ឲ្យទទួលបានជោគជ័យ